Charlotte. Huh? Thank Charlotte. Again? It's called Mama. Thank Charlotte. Thank Charlotte? Yeah. Love you from far. Lum lên lên. Hello. Tám. ตรงเล็กสูงอ่ะโอ้ยสีกระสูงเลยต้องเยอะสูงสมาร์ทบัตรที่เราติ้งไอ้โฮมที่เราติ้งไอ้โฮม วิญญาณมอบ
ភ្នៅខ្លាចឈប់អីមើលស្មាការងារដែលបាញ់ឆ្លាគេទៅឲ្យប្រាក់ខែហើយអត់ទៅផងទេខ្ញុំពូខ្ញុំប្រឈមមកតែមានសង្ឃាទេទីណាស៊ីងកោអានោះអាចអានទៅលើមតែទៅលើនេះអាពីផែលគាត់អាចទៅលើមិនណាអាចទៅលើបាក់ចកេះនោះបាត់ហើយតែញាប់បាត់មិនមកមកមកបាត់ខាងនេះគេអស់ហើយមានណាអភិរិយអភិតបាទយ៉ាសុខនិយាយមកមួយហើយបានដល់តាមនេះដល់តាមចាំយូរលឿនចាំយូរចេញក្រៅមកអើព្រីអូហើយរត់នេះលើនេះហើយហើយលើតែបានស៊ីអោកជាអបាយនោះខ្ញុំតាមណាវាយមិញអាកដូចចាប់ជើងអញបោយ៉ាអញមានអីផ្ញើទេគេនេះមើលកូនចាប់បាយហ៎ចាប់បាយអញជាប់ហ៎ទីទីដៅកូនយើងមករកតែគេ